ដល់ឆ្នាំនោះយើងគិតថាវាអាចនឹងជោគជ័យតែយើងអត់បានគិតថាដល់ឆ្នាំនោះប្រពន្ធយើងឈឺឬយើងឈឺយើងអាចមានបញ្ហាបដាគិតចឹងតែគិតថាអញនឹងខំប្រឹងដល់គោលដៅនឹងឲ្យវាបានមកសល់កូនខ្លះអីខ្លះផែនការសម្រាប់អនាគតគ្រួសាររបស់លោកលេងចាន់ណារ៉ូត្រូវបានរៀបចំឡើងហើយបានដើរទៅមុខសន្សឹមសន្សឹមដោយរលូនក្នុងរយៈពេល5ឆ្នាំមកនេះក៏ប៉ុន្តែផែនការពង្រីកមុខចំនួនដែលស្ទើរតែទទួលបានជោគជ័យទៅហើយនោះបានបរាជ័យទាំងស្រុងដែលនឹកស្មានមិនដល់ដោយសារជំងឺ COVID-19 លោកលេងចាន់ណារ៉ូអាយុ35ឆ្នាំជាអ្នករកស៊ីម្នាក់រស់នៅក្នុងសង្កាត់ដង្កោខណ្ឌដង្កោរាជធានីភ្នំពេញប្រពន្ធរបស់លោកគឺអ្នកស្រីសាទស្រីម៉ៅមានអាយុ33ឆ្នាំបានស្លាប់ដោយសារជំងឺ COVID-19 កាលពីដើមខែកញ្ញាកន្លងទៅក្រោយពេលសម្រាលកូនប្រុសរួចបាន7ថ្ងៃមុនពេលជំងឺ COVID-19 ផ្ដាច់យកជីវិតរបស់ប្រពន្ធលោកគ្រួសាររបស់លោកចាន់ដារ៉ូមានគ្នា4នាក់រួមមានម្ដាយអាយុ80ឆ្នាំលោកចាន់ដារ៉ូប្រពន្ធដែលកំពុងមានផ្ទៃពោះ8ខែនិងកូនស្រីម្នាក់អាយុ4ឆ្នាំកាលពីថ្ងៃទី22ខែសីហាឆ្នាំ2021នេះប្រពន្ធរបស់លោកដារ៉ូនិងកូនស្រីអាយុ4ឆ្នាំបានរកឃើញថាបានឆ្លងជំងឺ COVID-19 បន្ទាប់ពីក្តៅខ្លួននិងអស់កម្លាំងជាច្រើនថ្ងៃក្រោយពីព្យាបាលនៅតាមគ្លីនិកឯកជនមិនបានធូរនៅថ្ងៃដដែលនោះពួកគាត់ក៏បានទៅសម្រាប់ព្យាបាលនៅមណ្ឌលព្យាបាលជំងឺ COVID-19 ស្តាតអូឡាំពិកក្រោយពីសម្រាប់ព្យាបាលជំងឺនៅទីនោះបាន3ថ្ងៃក្រុមគ្រូពេទ្យបានប្រាប់លោកដារ៉ូឲ្យដឹងថាសួតប្រពន្ធរបស់គាត់បានខូចអស់ 75% ហើយក្តីសង្ឃឹមរស់មានតែ 20% តែប៉ុណ្ណោះដោយដឹងថាខ្លួនស្ថិតនៅក្នុងស្ថានភាពមិនអាចទ្រាំទ្រទៅមុខបានភរិយារបស់លោកដារ៉ូបានផ្ដាំលារូបលោកជាមុនរៀបរាប់ដោយអួរដើមកភ្នែកឡើងក្រហមនិងលើកដៃជូតទៅភ្នែកដែលបានហូរជាច្រើនដងលោកដារ៉ូបានថ្លែងថាខ្ញុំប្រាប់ថាប្រពន្ធណាប្តីសុំទោសប្តីមើលថែអាចបានល្អយើងប្រាប់ពីអាការៈរបស់គាត់គាត់ក៏មិនមត់ដែរគាត់ឲ្យខ្ញុំទេទៅបងប្អូនគាត់ថាចង់ជួបមកឯងគាត់ស្ពះលីគាត់គាត់ដឹងទៅគាត់មានអីក្រៅពីយំនេះគាត់លីបងប្អូនគ្រប់គ្នាគាត់លីបោយដៃការផ្ដល់កិច្ចសម្ភាររបស់លោកដារ៉ូត្រូវបានផ្អាកជាច្រើនដងដោយសារលោកតែងតែហូរទឹកភ្នែកអួរដើមកនៅពេលរំលឹកការឈឺចាប់ទុកលំបាកវេទនារបស់ប្រពន្ធគាត់ដែលបង្កឡើងដោយសារជំងឺ COVID-19 លោកបានថ្លែងប្រាប់ VOA បន្តទៀតថាពេលគាត់ប្របាក់ពេកគាត់ថាប្តីខ្ញុំសុំទោសគាត់ស្ពះខ្ញុំប្របាក់ខ្លាំងខ្ញុំលាប្តីឯងហើយប្តីឯងថែសារកូននេះទៅគាត់ប្របាក់ក្នុងខ្លួនពេកគាត់បេះអាអុកស៊ីហ្សែនដែលគាត់ជាប់ច្មុះគាត់ហ្នឹងគាត់បេះចេញខ្ញុំលុតជង្គង់សុំបងប្រពន្ធថាសុំស្ពះប្រពន្ធថាបងជូនខ្លួនឯងមកបងចង់ខ្លួនឯងរស់និយាយគ្នាហើយធូរដៃគ្នាហើយសន្យាគ្នាថាគាត់អត់បោចចេញប្រពន្ធលោកដារ៉ូបានសម្រាលកូនក្រោយពីចូលសម្រាប់ព្យាបាលនៅស្តាតអូឡាំពិកបាន4ថ្ងៃក្រោយពេលសម្រាលកូនបាន7ថ្ងៃនៅព្រឹកថ្ងៃទី1ខែកញ្ញាកន្លងទៅប្រពន្ធរបស់គាត់ក៏បានស្លាប់ចំណែកឯម្ដាយរបស់លោកដារ៉ូដែលមានជំងឺប្រចាំកាយនោះក៏បានស្លាប់នៅរសៀលថ្ងៃដដែលនោះផងដែរកូនរបស់លោកដារ៉ូដែលទើបតែកើតមកនោះមានសុខភាពល្អជាធម្មតាបន្ទាប់ពីបានការជួយសង្គ្រោះពីក្រុមគ្រូពេទ្យនៅទីនោះពេលនេះកូនតូចរបស់លោកកំពុងទទួលបានការមើលថែទាំពីជីដូនដែលត្រូវជាម្ដាយរបស់ភរិយាលោកនៅឯស្រុកកំណើតក្រោយពីបាត់បង់ភរិយាដែលបានបំពេញតួនាទីជាបង្គោលគ្រួសារដ៏សំខាន់ម្នាក់សប្តាហ៍ថ្ងៃនេះលោកចាន់ដារ៉ូកំពុងរងសម្ពាធយ៉ាងខ្លាំងទាំងសុខភាពផ្លូវចិត្តនិងស្ថានភាពសេដ្ឋកិច្ចផ្គត់ផ្គង់គ្រួសារនៅចូលដល់ផ្ទះភ្លាមកូនខ្ញុំថាប៉ាប៉ាយាយណាប៉ាគាត់និយាយឃើញប្រែយាយដល់ពេលរត់ចូលក្នុងបន្ទប់វាសួរទៀត
ប៉ាម៉ាក់ណាប៉ាហើយដល់ពេលជាងជាឪពុកគេពេលតែកូនសួរមកចាប់ដើមអ៊ូដល់កូននឹកឃើញព្រៀងអាណិតសពគ្រប់ក៏ចេះតែសួរចេះប្រាប់ថាម៉ាក់ទៅតែយាយហើយគេថាឲ្យតេឲ្យតេតែម៉ាក់វាបងឃើញស្រាប់ហើយមកដល់ឃើញមានអីមានតែ2នាក់ឲ្យកូនថាទូរស័ព្ទមិនហ៊ានកាន់ព្រោះអីបើកទូរស័ព្ទមកឃើញរូបប្រពន្ធឃើញម្ដាយអ៊ូដល់កូនថាវាលឿនពេកសម្រាប់យើងគេផ្ទះដែលសង់ពីថ្មផ្ទាល់ដីប្រក់សង្កសីទំហំ5ម៉ែត្រគុណនឹង15ម៉ែត្ររបស់លោកដារ៉ូដែលធ្លាប់មានមនុស្សចិញ្ចូវទិញឥវ៉ាន់និងសេវាកម្មផ្សេងៗបានផ្លាស់ប្ដូរទៅជាភាពស្ងាត់ជ្រងំលោកដារ៉ូនិងភរិយាដែលបានទទួលមរណភាពទៅហើយនោះជាមនុស្សឧស្សាហ៍និងមមាញឹកដោយប្រឹងប្រកបរបររកស៊ីជាច្រើនមុខដូចជាបោកអ៊ុតខោអាវលក់គ្រឿងសម្អាងលក់គ្រឿងទេសផ្ដល់សេវា print និង scan ឯកសារថតរូបនិងលក់សុបកូននៅមុខផ្ទះនាពេលរសៀលមុខរបរជាច្រើនមុខទាំងនេះអាចផ្ដល់ប្រាក់ចំណេញក្នុងមួយថ្ងៃជាមធ្យម20ម៉ឺនរៀលគឺស្មើនឹង50ដុល្លារអាមេរិកដល់ប្តីប្រពន្ធមួយគូនេះក៏ប៉ុន្តែមរណភាពភរិយារបស់លោកដោយសារជំងឺ COVID-19 ដល់ប្រឡាយកំពុងបណ្ដាលឲ្យស្ថានភាពសេដ្ឋកិច្ចរបស់លោកទ្រុឌទ្រោមយ៉ាងខ្លាំងយើងនៅរស់ស៊ីជួយអ្នកថាបោកនេះតិចវាបានចំណូលច្រើនមកខ្ញុំម្នាក់ឯងខ្ញុំរាប់អត់អស់តែឥឡូវដល់ពេលបាត់បង់គាត់ទៅវាតែតែលតោលហេលហាលចង់ទៅធ្វើអីក៏វាពិបាកយើងគ្រាន់តែចង់ទិញតែម្ហូបស៊ីក៏ត្រូវអូសកូនដឹកកូនទៅជាមួយហើយធឿក៏ត្រូវបាត់អាសេដ្ឋកិច្ចដែលយើងត្រូវការរកបានមួយថ្ងៃបាន10ម៉ឺន20ម៉ឺនគឺវាត្រូវចុះសល់14 5ម៉ឺនយូរមកយើងត្រូវការទៅទៅណាគឺត្រូវតែបាត់ធឿហើយពីមុនយើងមានគ្នាខ្ញុំទៅណាគាត់ជួយយើងបានសពគ្រប់យ៉ាងកាលពី2ឆ្នាំមុនលោកនឹងភរិយាបានទិញផ្ទះមួយខ្នងក្នុងតម្លៃ60000ដុល្លារអាមេរិកដែលមានទំហំទទឹង10ម៉ែត្របណ្ដោយ15ម៉ែត្រនៅក្បែរផ្ទះរបស់លោកកំពុងរស់នៅដើម្បីកែច្នៃទៅជាបន្ទប់ជួលរកប្រាក់ចំណូលបន្ថែមទៀតដោយក្នុងមួយបន្ទប់ជួលបានចន្លោះពី20ដុល្លារទៅ40ដុល្លារអាមេរិកក្នុងមួយខែផ្ទះដែលទិញថ្មីនោះមាន21បន្ទប់ដើម្បីទិញផ្ទះនោះបាននឹងពង្រីកអាជីវកម្មលោកចាន់ដារ៉ូនិងភរិយាបានខ្ចីថវិកាពីធនាគារចំនួន50000ដុល្លារអាមេរិកដោយទឹកប្រាក់ចំនួន20000ដុល្លារអាមេរិកទុកធ្វើជាទុនរកស៊ីនិងប្រាក់ចំនួន30000ដុល្លារអាមេរិកទៅបង់ថ្លៃទិញផ្ទះពាក់កណ្ដាលលោកដារ៉ូបានថ្លែងថាលោកត្រូវបង់ថ្លៃផ្ទះនៅសល់ពាក់កណ្ដាលទៀតទៅឲ្យម្ចាស់ផ្ទះក្នុងពេលឆាប់ៗនេះតាមការគិតគូរនិងគ្រោងទុកជាមួយប្រពន្ធរបស់លោកប្រាក់ចំណូលបានមកពីការប្រកបរបររកស៊ីជាច្រើនមុខទោះបីជាមុខរបរនោះតូចតាចក្តីនឹងបានមកពីការជួលបន្ទប់ខ្លះនោះអាចឲ្យលោកនឹងគ្រួសារបង់ទៅធនាគារក្នុងមួយខែជិត1000ដុល្លារអាមេរិកបានហើយនៅសល់ខ្លះទៀតសន្សំទុកឲ្យទៅម្ចាស់ផ្ទះដែលលោកនៅជំពាក់គេក៏ប៉ុន្តែអ្វីគ្រប់យ៉ាងបានផ្លាស់ប្ដូរទាំងស្រុងដោយសារវត្តមានជំងឺ COVID-19 ដល់ប្រឡាយគម្រោងការដែលយើងគិតនឹងគឺត្រូវអស់ហើយហើយតែយើងរំពឹងទុករាប់ឆ្នាំចេញមកហើយយើងរៀបនឹងវាត្រូវហើយតែវាក្លាប់ចាក់មួយផ្លែតហ្នឹងអាលុយដែលយើងត្រៀមសម្រាប់គេយើងត្រូវការដកចំណាយសពគ្រប់ចង់លក់ដីហ្នឹងលក់ផ្ទះហ្នឹងវាមិនបានថ្លៃទេយើងលក់បញ្ញាវាបានថោកថោកឲ្យសងគេអត់រួចទៀតយើងមានអស់ទាំងប្រពន្ធហើយអាទ្រព្យសម្បត្តិដែលយើងខំប្រឹងមួយប្រពន្ធតាមពីគាត់នៅរស់ដល់គាត់ស្លាប់បែរជាអស់ទាំងអស់ជុំមានអារម្មណ៍ថាតែលតាលហេលហាលគិតហើយអស់ហើយរៀបចំគម្រោងអស់ហើយបែរជារូបនឹងចូលមកភ្លាមវាធ្វើឲ្យយើងស្ទើរតែស្គួតខ្លួនឯងបច្ចុប្បន្ននេះលោកដារ៉ូអស់សង្ឃឹមនឹងភាពជឿជាក់លើខ្លួនឯងហើយតាំងពីភរិយារបស់លោកបានស្លាប់ដោយសារជំងឺ COVID-19 រហូតមកដល់ពេលនេះលោកក៏នៅមិនទាន់ដឹងថានឹងត្រូវធ្វើអ្វីបន្តទៀតដែរគិតនឹងមិនមែនគិតថាគិតឲ្យវាធូរណាគិតនឹងវានៅតឹងទ្រូងណែនទ្រូងគិតថាអញនឹងបាត់បង់អស់ហើយប្រពន្ធអញក៏បាត់បង់ឥឡូវត្រូវបាត់ដល់អញខំប្រឹងពីអ្នកឪពុកនឹងក៏បាត់បង់តែអញត្រូវទំពឹងណាទៅនៅមួយម្ដាយក្មេងឬក៏ទៅជួលផ្ទះគេនៅយកធ្វើមិនយើងត្រូវតែផ្លាស់ដូរទីនៅទៅកន្លែងឆ្ងាយណាមួយហើយបើគាត់នៅគាត់អាចជួយយើងបាននៅក្នុងគ្រួសាររបស់លោកអ្នកដែលបានចាក់វ៉ាក់សាំងការពារជំងឺ COVID-19 មានតែរូបលោកម្នាក់គត់ប្រពន្ធនិងកូនស្រីមិនបានចាក់វ៉ាក់សាំងទេដោយសារប្រពន្ធរបស់គាត់មានផ្ទៃពោះហ
ហើយកូនរបស់គាត់ទើបតែអាយុបាន4ឆ្នាំលោកលេងចន្ទរោបានបង្ហាញការសោកស្ដាយចំពោះការធ្វេសប្រហែសរបស់ប្រពន្ធគាត់ដែលបណ្ដាលឲ្យឆ្លងជំងឺ COVID-19 យ៉ាងដូចនេះថាប្រហែសច្រើនគាត់ពេលណាខ្លះគេមកហ្វូតូកូពីអញ្ចឹងគាត់មិនសូវពាក់ម៉ាស់អញ្ចឹងគេថាយើងមកប្រាប់គាត់ដែរតែគាត់ច្រើនតែធ្វើប្រហែសអញ្ចឹងណាគាត់ច្រើនតែគិតថាផ្ទះខ្លួនឯងអីទេអញ្ចឹងគាត់នៅជុំគ្រួសារអញ្ចឹងគាត់ដោះម៉ាស់ដើរធម្មតាពេលគេមកធ្វើអីគាត់ដើរមកយកអញ្ចឹងទៅហើយកូពីគេទៅហើយគេអញ្ចឹងណាប្រហែសរឿងអញ្ចឹងខ្ញុំផ្ដែផ្ដំបងប្អូនអស់គ្នាគឺថាធ្វើមិនការពារខ្លួនអារោគនឹងចូលមកគឺវាមិនស្រួលទេវាពិបាកខ្លួនហើយវាខាតបងពេលលាសម្រាប់រស់ទីទៀតបាត់បងមនុស្សទីស្រឡាញ់ទៀតសោតនិរកម្មនៃការប្រត់គ្នាដែលបានកើតឡើងលើគ្រួសាររបស់លោកចន្ទដារោដោយសារជំងឺ COVID-19 បានប្រឡាយយកជីវិតភរិយាលោកនិងផលប៉ះពាល់លើសុខភាពផ្លូវចិត្តនិងសេដ្ឋកិច្ចកំពុងតែកើតមានឡើងជាបន្តបន្ទាប់លើគ្រួសារជាច្រើននៅក្នុងប្រទេសកម្ពុជាវត្តមាននៃការផ្ទុះជំងឺ COVID-19 ក្នុងសហគមន៍ដ៏ធំបំផុតដែលមិនធ្លាប់មានពីមុនគឺចាប់ពីថ្ងៃទី20ខែកុម្ភៈឆ្នាំ2021នេះមកបាននឹងកំពុងធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងដល់ជីវភាពរបស់ប្រជាពលរដ្ឋជាពិសេសអ្នកដែលមានជាប់បំណុលជាមួយគ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុគិតត្រឹមថ្ងៃទី4ខែតុលានេះប្រជាពលរដ្ឋកម្ពុជាចំនួន 2,406 នាក់បានស្លាប់បាត់បង់ជីវិតដោយសារជំងឺ COVID-19 ជាមួយគ្នានេះដែរធនាគារជាតិនៃកម្ពុជាបានប្រកាសថាដើម្បីសម្រាលបន្ទុកប្រជាពលរដ្ឋដែលរងផលប៉ះពាល់ដោយសារជំងឺ COVID-19 គ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុនៅកម្ពុជាបានរៀបចំអន្តានឡើងវិញចំនួនជាង360,000ករណីដែលស្មើនឹងទំហំទឹកប្រាក់ប្រមាណជា 5.5 លានដុល្លារអាមេរិកនៅក្នុងឆមាសទី1ឆ្នាំ2021នេះកាលពីថ្ងៃទី22ខែមិនិលកន្លងទៅក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងធនាគារជាតិនៃកម្ពុជាក៏បានអំពាវនាវនិងលើកទឹកចិត្តផងដែរដល់ក្រុមហ៊ុនអភិវឌ្ឍអចលនវត្ថុទាំងអស់សូមពិនិត្យលើលទ្ធភាពបន្ធូរបន្ថយលក្ខខណ្ឌបង់រំលោះទៅតាមស្ថានភាពជាក់ស្ដែងរបស់អតិថិជននិងលើកលែងការផាកពិន័យចំពោះអ្នកទិញអចលនវត្ថុក្នុងបុរីនិងអគារសហកម្មសិទ្ធិនានាក្នុងករណីដែលអ្នកទិញយឺតយ៉ាវមិនបានបង់ប្រាក់តាមការកំណត់រហូតដល់បំណាច់ខែមិនិលឆ្នាំ2022ពីរាជធានីភ្នំពេញនាងខ្ញុំធីតាវិន VOA